នឹងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងចែកជូនបងប្អូនពីវិធីលេបខ្លួនដែលអាចជួយឲ្យស្បែកសខ្ចីនិងផ្ដល់សំណើមក្នុងរដូវរងានេះបងប្អូនអាចប្រើរូបមន្តនេះទាំងពេលថ្ងៃនិងពេលយប់លេបខ្លួននេះល្អណាស់សម្រាប់អ្នកដែលមានស្បែកស្ងួតវានឹងផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងភ្លឺថ្លានិងសខ្ចីក្នុងរយៈពេលខ្លីប្រើបានទាំងបុរសនិងនារីហើយប្រើបានគ្រប់ប្រភេទស្បែកនិងគ្រប់វ័យឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាលេបខ្លួនដែលជួយផ្ដល់សំណើមសេរ៉ូមប៉េងប៉ោះផនកូរ៉េប្រទាលកន្ទុយក្រពើនិងវីតាមីន E ដំបូងបងប្អូនត្រូវដាក់លេបខ្លួនភេសជ្ជចំនួន3ស្លាបព្រាបាយបងប្អូនអាចប្រើលេប្រភេទផ្សេងទៀតក៏បានលេភេសជ្ជនេះអាចប្រើបានទាំងពេលថ្ងៃនិងពេលយប់ហើយវាអាចការពារស្បែករបស់បងប្អូនដល់ទៅ24ម៉ោងវាមានលេការពារកម្ដៅថ្ងៃទ្វេដងបូកវីតាមីន E វីតាមីន B3 និងផ្ដល់សំណើមយ៉ាងជ្រៅដល់ស្បែករបស់បងប្អូនបន្ទាប់មកទៀតដាក់ផនកូរ៉េប្រទាលកន្ទុយក្រពើ2កញ្ចប់ផនកូរ៉េប្រទាលកន្ទុយក្រពើគឺផ្សំឡើងពីគ្រឿងផ្សំពីធម្មជាតិជាច្រើនធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺចែងចាំងភ្លាមក៏ច្របល់គ្រឿងផ្សំទាំងពីរមុខនេះឲ្យបានម៉ត់ល្អឥឡូវនេះសូមដាក់សេរ៉ូមប៉េងប៉ោះ1ស្លាបព្រាកាហ្វេសេរ៉ូមប៉េងប៉ោះត្រូវបានចម្រាញ់ចេញពីប៉េងប៉ោះក្លូតានិង collagen ដែលជួយធ្វើឲ្យស្បែកភ្លឺរលោងនិងភ្លឺថ្លាភ្លាមរួចហើយដាក់វីតាមីន E ចំនួន4គ្រាប់វីតាមីន E ត្រូវបានប្រើសម្រាប់ស្បែកធម្មតានិងស្បែកស្ងួតដែលធ្វើឲ្យប្រសើរឡើងនៅស្ថានភាពស្បែកដែលបណ្ដាលមកពីការប៉ះទៅនឹងពន្លឺព្រះអាទិត្យនិងភាពចាស់ពីធម្មជាតិស្បែកកាន់តែរលោងនិងមានសុខភាពល្អនៅពេលប្រើវាឲ្យបានទៀងទាត់និងរាល់ថ្ងៃក៏បញ្ចូលគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលេបខ្លួនដែលផ្ដល់សំណើមនេះនឹងជួយធ្វើឲ្យស្បែកភ្លឺថ្លានិងសជាងមុនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំលេបខ្លួនរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែលាបឡេនេះថ្នមនៅលើស្បែករបស់បងប្អូនបន្ទាប់ពីងូតទឹករួចប្រើឡេនេះគ្រប់ពេលដែលបងប្អូនចង់ប្រើជាពិសេសពេលបងប្អូនចេញក្រៅដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសភ្លឺថ្លាជាងមុនក្នុងរយៈពេលតែ1នាទីសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់ខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ